ប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិននាថ្ងៃអាទិត្យនេះបានរាយការណ៍ថាក្រុមអវកាសយានិកចិន3រូបដែលបានចំណាយពេលស្នាក់នៅនិងធ្វើការនៅឯស្ថានីយ៍អវកាសរបស់ប្រទេសចិនជាច្រើនខែមកនេះទើបតែបានត្រឡប់ចុះមកដល់លើផ្ទៃផែនដីវិញដោយសុវត្ថិភាពនេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2023យានសម្រាប់ត្រឡប់មកវិញនៃបេសកកម្មសិនចូវ15របស់ពួកគេបានធ្វើដំណើរចុះមកដល់ទីតាំងដែលត្រូវបានកំណត់ទុកនៅតំបន់មង្គលខាងក្នុងភៀកខាងជើងប្រទេសចិនហើយអវកាសយានិកទាំង3រូបបានងើបចេញពីក្នុងយានដោយស្ថិតក្នុងស្ថានភាពល្អរឹងមាំអ្នកទាំង3បានចំណាយពេល6ខែនៅស្ថានីយ៍អវកាសផ្ទាល់ខ្លួនរបស់ចិនឈ្មោះថាធានកុងកាត់ចាប់តាំងពីខែវិច្ឆិកាឆ្នាំមុនគូបញ្ជាក់ថាការពីសប្តាហ៍កន្លងទៅចិនបានបញ្ជូនអវកាសយានិក3នាក់ក្នុងនោះរួមមានទាំងជនស៊ីវិលម្នាក់លើកដំបូងផងដែរឡើងទៅកាន់ស្ថានីយ៍ធានកុងក្នុងបេសកកម្មសិនចូវ16ដើម្បីផ្លាស់វេនស្នាក់នៅបន្តពីក្រុមអវកាសយានិកនៃបេសកកម្មសិនចូវ15ចិនបានចាប់ផ្តើមការសាងសង់ស្ថានីយ៍អវកាសរបស់ខ្លួនកាលពីខែមករាឆ្នាំ2021ហើយសម្រាប់វាបានជាស្ថាពរកាលពីចុងឆ្នាំមុនមកទល់ឥឡូវចិនបានចេញបេសកកម្មបញ្ជូនមនុស្សសរុប5ជើងហើយទៅកាន់ស្ថានីយ៍ធានកុងខណៈនៅចុងឆ្នាំនេះក្រុងនឹងចេញបេសកកម្ម1ជើងទៀតគឺសិនចូវ16